សួស្តីបងប្អូនរបស់យើងសម្រាប់លេខរបស់យើង53មក52រហូតតាំងពីម៉ោង10រហូតដល់ម៉ោង1ហ្នឹងមកតែ52 50កុដពិសពឃើញលក់ម៉ូតូពើក្រហមលក់ម៉ូតូពើក្រហមតម្លៃ400បើកូនសិស្សលេងខ្សែកុដត្រូវបាត់ហើយ6ជ័យស្រឡាញ់និយាយបានប្រាប់កូនសិស្សទាំងអស់គ្នាហើយបើម៉ោង7 8មានលេខណាចេញខ្ទង់ណាចេញឲ្យកូនសិស្សដកលេងខ្ទង់6វិញអញ្ចឹងម៉ោង9ម៉ោង10គឺដើរខ្ទង់10អញ្ចឹងយាយអត់បានបញ្ជាក់បងប្អូនទេតែយាយបានបង្ហោះនៅវីដេអូមុនព្រោះអីខ្លាចយាយកេងទៅអត់បានបញ្ជាក់ប្រាប់បងប្អូនចាអញ្ចឹងក៏យើងបានចូលខ្ទង់6នៅម៉ោង1ច្រើនក្របដែរមិញហ្នឹងម៉ោង10យើងចូលបានខ្ទង់8ហើយសម្រាប់ម៉ោង7 8 9នេះយើងបានចូលខ្ទង់10អញ្ចឹងខ្ទង់6យើងនៅតែស្រឡាញ់ចា5យាយមិនដឹងមិនដែរព្រោះ5វាដើរមកពីពេលហើយព្រោះយាយសពឃើញពេលដែលយាយដើរចេញមកជាមួយនឹងមនុស្សប្រុសហ្នឹងគឺឃើញយាយបុនមីងម្ដងហើយហើយពេលល្ងាចឡើងគឺពេលដែលយើងម៉ោង4ខ្ទង់ម៉ោង4នៅក្នុងយល់សពហ្នឹងយើងឃើញគាត់ដើរមកម្ដងទៀតជាស្រ័យមិនមែនខ្ទង់ម៉ោង4ទេខ្ទង់ថ្ងៃត្រង់ចាឃើញគាត់ដើរមកម្ដងទៀតអញ្ចឹងយើងឃើញគាត់ពីរដងអញ្ចឹងវាចេញ5 2ពេលហើយតែវាចេញ52 50កុដអញ្ចឹងណាបងប្អូនចាអញ្ចឹងយើងដឹងថាកូនសិស្សត្រូវលេងទៀតឬយ៉ាងម៉េចអានឹងអត់ដឹងដែរណាតែបើអាចកូនសិស្សដាក់លេង500 500ទៅចាហើយសម្រាប់លេខដែលបន្ថែមគឺអានេះយើងនិយាយតាមការយល់សពចាកូនសិស្សចង់គិតមិនអានឹងតាមការគួរចាយល់សពឃើញមនុស្សស្រីវ័យចំណាស់ម្នាក់គាត់ប្រហែលជាខ្ទង់60ជាងដែរចាគាត់ដើរមកប្រាប់ថាគាត់ឲ្យលេខមួយលេខតែគាត់ថាគាត់អត់មានអីញ៉ាំទេគាត់ថាពេលដែលត្រូវគាត់សុំឲ្យយើងទាំងអស់គ្នាហ្នឹងក្នុងយល់សពហ្នឹងគេថាដាក់កណ្ដោគ្រូគេផងអញ្ចឹងក្នុងយល់សពហ្នឹងណាប៉ុន្តែបើអ្វីដែលយើងគិតប្រហែលជាអាចថាគេឲ្យយើងធ្វើបុណ្យធ្វើទានអីជូនដល់គេអញ្ចឹងព្រោះគេថាអត់មានអីញ៉ាំចាលេខដែលគេឲ្យហ្នឹងគឺ11ហើយនឹង2លេខ211ចាគេឲ្យមកអញ្ចឹងណាចាអញ្ចឹងយើងនិយាយតាមការយល់សពដែលគេប្រាប់ហ្នឹងណាបងប្អូនចាហើយសម្រាប់លេខដែលយាយអានេះអារម្មណ៍របស់យាយយាយនៅតែស្រឡាញ់ខ្ទង់6ចានៅតែស្រឡាញ់ចាបើខ្ទង់10ខ្ទង់8អានេះអារម្មណ៍របស់យាយណាគឺយាយអស់ស្រឡាញ់ខ្ទង់អូសហើយចាអស់ខ្ទង់អូសគឺយាយអស់ស្រឡាញ់ហើយណាចាអញ្ចឹងបងប្អូនអរគ្នាគិតតាមការគូចុះព្រោះយាយអត់ហ៊ាននិយាយចំទាស់អីទេនៅនាំតែខាត់លេបបងប្អូនចាព្រោះពេលខ្លះមាត់យាយទៅជាមាត់លៀបពេលខ្លះក៏មាត់ទៅជាអត់លៀបបងប្អូនកូនសិស្សដែរចាអញ្ចឹងសម្រាប់លេខរបស់យើងគឺនៅតែដូចដើមនៅតែស្រឡាញ់យាយពេលនិយាយពី81រត់មកតែ86តែវាទៅជាអត់ទៅជា81 88វិញចាធ្វើម៉េចបើយើងយល់សពឃើញលេខអញ្ចឹងគឺយើងមានតែឲ្យកូនសិស្សតាមហ្នឹងចាអញ្ចឹងជូនពរបងប្អូនកូនសិស្សទាំងអស់គ្នាណាហើយសម្រាប់3លេខគឺបងប្អូននៅលេងទៀតឬក៏យ៉ាងម៉េចតាមការគួរចុះតម្លៃ400និងតម្លៃ200នឹងឲ្យគេ1000នឹង10000នឹងចាអញ្ចឹងបងប្អូនអរគ្នាអាចលេងលេខដដែលឬក៏យ៉ាងម៉េចបងប្អូនគិតតាមហ្នឹងចាហើយសម្រាប់យាយយើងនៅតែស្រឡាញ់ខ្ទង់6ដូចដើមចាហើយសម្រាប់លេខដែលគេឲ្យ11និង2 11ហ្នឹងកូនសិស្សលេងចឹងណាជូនពរមានលេខមានជ័យហេងហេងទាំងអស់គ្នាសម្រាប់ម៉ោងបន្តបន្តអរគុណ។